លំអូនកាយគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកស្រុកម្នាក់ចូលព្រៃដើម្បីកាប់អុសនឹងរងឱសថបុរាណស្រាប់តែប្រទះឃើញវត្ថុចម្លែកមួយដំបូងគិតថាគ្មានជីវិនតែពេលយកដៃប៉ះស្រាប់តែចាថាតើនេះគឺជាអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកស្រុកម្នាក់គាត់តែងតែដើរចូលក្នុងព្រៃនិងឡើងភ្នំដើម្បីកាប់អុសនឹងរកឱសថបុរាណថ្ងៃមួយពេលដែលគាត់បានចូលក្នុងព្រៃជ្រៅគាត់បានប្រទះឃើញវត្ថុចម្លែកមួយដែលមានរាងស្រដៀងនឹងផ្សិននិងដូចមេអំបៅប៉ុន្តែវត្ថុចម្លែកនោះស្ថិតនៅកន្លែងខ្ពស់ដោយសារតែភាពឆ្ងល់គាត់បានសម្រេចចិត្តឡើងទៅមើលនិងយកវាមកធ្វើជាឱសថបុរាណប៉ុន្តែចម្លែកណាស់វត្ថុនោះគឺមានជីវិននិងធ្វើចលនាភ្លាមៗនៅពេលដែលគាត់យកដៃទៅប៉ះវាវត្ថុមានជីវិតនេះបានធ្វើឲ្យគាត់កាន់តែឆ្ងល់ឡើងទៀតគាត់ក៏បានថតវាទុំរួចយកទៅឲ្យអ្នកជំនាញមើលអ្នកជំនាញបានប្រាប់គាត់ថាវាមិនមែនជារុក្ខជាតិទេប៉ុន្តែវាគឺជាសត្វខែដែលភាសាអង់គ្លេសហៅថាមាន់ហើយជាសត្វដែលកម្រណាស់នៅក្នុងឆ្នាំ2017គេបាននាំសត្វប្រភេទនេះដាក់ក្នុងសួនសត្វហើយក៏មានមនុស្សម្នាជាច្រើនបានចូលទស្សនាសត្វនេះផងដែរដោយសារតែសត្វនេះមិនងាយមាននោះទេចាអ្នកភូមិម្នាក់បានឡើងរកអុសក៏ដូចជាឱសថបុរាណនៅលើភ្នំក៏ប្រទះឃើញរបស់ចម្លែកមួយនេះដោយនៅក្នុងចិត្តគាត់បានគិតថាប្រហែលជាផ្សិតឬមួយក៏ជារបស់អ្វីម្យ៉ាងដែលមើលទៅដូចជាមេអំបៅបន្តិចប៉ុន្តែវាមិនមែននោះទេសត្វមួយប្រភេទនេះគេហៅថាសត្វខែជាប្រភេទសត្វកម្រហើយក៏មិនងាយមាននៅប្រទេសជាច្រើនផងដែរពិតជាប្លែកខ្លាំងមែនទែនចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា